ខ្ញុំអង្គុយស្ដាប់មកព្រឹកនេះគឺថាវាចាប់អារម្មណ៍ខ្លាំងដែរឬថាមកជួយខ្មែរពួកខ្មែរយើងវាក្រហើយនៅលងងមិនទៅគឺថាមានស្មារតីដឹងយល់លេមានអ្នកខ្លះមកពុះវិជាបុរនយើងអយលោកលោកលុយយោកាធ្លាក់ខ្លួនទៅជាអត់ដីអត់ទីអត់ផ្ទះអត់បែរត់ទៅទៅខ្ញុំទេបាទអានឹងឃើញជាក់ដែរដល់ថ្ងៃនេះតែខ្លួនខ្ញុំស្គាល់កើតមកពីគុំម្ដាយដៃជើងល្អរូបរាងល្អកាយសម្បទានគឺធម្មធៅតែអាមិនបានសតថ្ងៃកាយសម្បទានធ្លាក់ខ្លួនជាពិការខ្វងខ្វងពិបាកដេកពិបាកដើរពិបាកអង្គុយពិបាកធ្វើការងារអ្វីតបតែយ៉ាងទាំងអស់ដើម្បីចឹងជីវិតដោយថាពុកប្រហែលជាតិវាគេឆ្លៀនពៀនគេធ្វើបាបបានថាលះបង់អ្វីទាំងអស់ដើម្បីទៅបម្រើជាតិបានជាខ្លួនជាការគួរស្រឡាញ់ជាតិគេធ្វើបាបជាតិគេមកប្រន់ទឹកដីជាតិម៉ែយើងចេញទៅការអាវុធប្រយុទ្ធជាមួយអ្នកឃ្លានពៀនអើទឹកម៉ាក់អើជួនជាការពោតដល់ថ្ងៃចឹងបានថាវាពិបាកណាស់ដល់ថ្ងៃលះបង់ដាច់ខាតរហូតមកដល់សពថ្ងៃនៅតែតស៊ូបម្រើជាតិប្រមុខជាតិលុះត្រាតែអវសាននៃជីវិតរបស់ខ្ញុំដើម្បីជាតិពួកដូចជាតិទៅបាបពីជីកជន់គេបាញ់សម្លាប់តែខ្លួនឯងទាំងធ្វើយ៉ាងណាបើបានថាបើបានដូចចិត្តនោះឃើញគេធ្វើបាបទៀតបាបទៀតគេថាចាប់តែទៅតាមដំណើរទៅតាមអន្តរការពេលវេលាគេចេះតែនៅលើតោទូយ៉ាងហើយដូចក្នុងពេលនេះបងបានមានទេមកពេលមកហើយនឹងដែរតាមមានណាកាលថ្ងៃរកៀតមកចង់ជួយទៀតឥឡូវខ្ញុំសម្ដែងព្រោះថាក្នុងខែប្រពន្ធសូមឲ្យបងនាងញោមតិចមកព្រោះថាដឹងកន្លែងដឹងរកអស់ហើយអ្នកសម្ដែងមកខ្ញុំមកឲ្យនាងនេះឲ្យខ្ញុំនៅខាងគាត់មានសូមបងទៅកន្លែងនោះដែរដើម្បីជួយប្រជាជនក្រីក្រច្រើនណាស់ហើយគេថាចង់ជួយគេថាពីជនក្រៃក្រនៅក្នុងភូមិអញ្ចឹងយកលុយយកកាក់មកឲ្យជ័យអត់យកចុងហើយដូចជួយឲ្យទិញគូយន់អញ្ចឹងឲ្យទិញហើយឲ្យជួយគ្នាបន្តទៅទៀតនឹងខ្ញុំពេញចិត្តហើយខ្ញុំគាំទ្រហើយខ្ញុំនឹងបន្តពីជននៅក្នុងភូមិខ្ញុំជំរាបខ្លួននឹងលើកពីហេតុផលនេះឲ្យពីជនចងចាំទុករុកចាំរងជួបមកដល់ថ្ងៃណាមានលុយឲ្យជ័យហើយឲ្យទិញគូយន់ជួយគ្នាបន្តក្នុងភូមិឲ្យរីកចម្រើនមានហូប